Welcome to the Voice of America in Khmer. Direct from Washington, the Voice of America, VOA. សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយតាមវិទ្យុរបស់ VOA នៅរាត្រីថ្ងៃអាទិត្យទី27ខែមិថុនាឆ្នាំ2021នេះខ្ញុំស៊ូបេជិនដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តពីរដ្ឋធានី Washington នៅក្នុងការផ្សាយដំបូងរបស់ VOA នៅរាត្រីនេះលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីសកម្មជនបរិស្ថានវ័យក្មេងនៃក្រមមេដាធម្មជាតិត្រូវក្រសួងមហាផ្ទៃចោទប្រកាន់ថាចង់ផ្ដួលរំលំរដ្ឋាភិបាលនៅអង្គការសហប្រជាជាតិបណ្ដាប្រទេសសមាជិកថ្កោលទោសរបបយោធាមីយ៉ាន់ម៉ាការបកប្រែថ្មីនៃសៀវភៅ Mein Kampf របស់អ៊ីតលីត្រូវបានចេញផ្សាយក្នុងប្រទេសបារាំងមហាសន្និបាតអង្គការសហប្រជាជាតិបោះឆ្នោតជ្រើសរើសប្រទេសចំនួន5សម្រាប់ក្រុមប្រឹក្សាសន្តិសុខហើយនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយរបស់ VOA លោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីប្រធានកោចរបថ្មីថាលោកនឹងអនុវត្តតាមច្បាប់ក្រោយរដ្ឋសភាយល់ព្រមឲ្យធ្វើជាប្រធានស្ថាប័នរៀបចំការបោះឆ្នោតខណៈវិបត្តិជំងឺ COVID រុញប្រទេសប្រេស៊ីលឲ្យធ្លាក់ក្នុងភាពក្រីក្រកាន់តែជ្រៅប្រជាជននៅតំបន់អនាធិបតេយ្យកំពុងសម្របខ្លួនប្រទេសអាស៊ីខាងត្បូងងាកទៅរកចិនដើម្បីទទួលបានវ៉ាក់សាំងប្រឆាំងជំងឺ COVID-19 បន្ទាប់ពីប្រទេសឥណ្ឌាផ្អាកការនាំចេញវ៉ាក់សាំងរបស់ខ្លួនជនភៀសខ្លួនសេរីនៅសូម៉ាលីរួមចំណាយផ្នែកវប្បធម៌និងសេដ្ឋកិច្ចដល់ប្រទេសនេះលោកនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington ក្រសួងមហាផ្ទៃបានចេញផ្សាយសេចក្តីប្រកាសមួយដោយចោទចំចំថាសកម្មជនបរិស្ថានវ័យក្មេង3នាក់របស់ចលនាមេដាធម្មជាតិបានធ្វើសកម្មភាពមិនមែនក្នុងគោលបំណងការពារបរិស្ថាននោះទេតែមានគោលដៅផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប៉ុន្តែមន្ត្រីសិទ្ធិមនុស្សបានអះអាងថានេះជាការចោទប្រកាន់ធនធ្ងរនិងចោទជាសំណួរថាតើយុវជនទាំងនោះអាចទៅផ្ដួលរំលំរដ្ឋាភិបាលឬយ៉ាងណាលោកសុនដានរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅសកម្មជនបរិស្ថាន3នាក់ដែលមានអាយុចន្លោះពី22ឆ្នាំទៅ32ឆ្នាំត្រូវបានអាជ្ញាធរកម្ពុជាចោទប្រកាន់ថាធ្វើសកម្មភាពដើម្បីឈានទៅផ្ដួលរំលំរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះជាការចោទប្រកាន់មួយដូចទៅនឹងការចោទប្រកាន់លើគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរំលាយចោលដោយតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំ2017ថាប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលកាលពីថ្ងៃទី16ខែមិថុនាសកម្មជនបរិស្ថាននៃចលនាមេដាធម្មជាតិ3នាក់ដែលរួមមានកញ្ញាសុនរដ្ឋាអាយុ26ឆ្នាំលោកលីចន្ទរាវុធអាយុ22ឆ្នាំនិងលោកយឹមលៀងហ៊ីអាយុ32ឆ្នាំត្រូវបានចាប់ខ្លួនតាមដីការរបស់តុលាការរាជធានីភ្នំពេញក្រោយទទួលបានរបាយការណ៍របស់នាយកដ្ឋានសន្តិសុខកណ្ដាលនៃអគ្គស្នងការដ្ឋាននគរបាលជាតិលោកអឹមវណ្ណៈចៅក្រមស៊ើបសួរនៃសាលាដំបូងរាជធានីភ្នំពេញកាលពីថ្ងៃច័ន្ទបានសម្រេចឃុំខ្លួនពួកគេក្រោមបទចោទរួមគំនិតក្បត់និងប្រមាថអង្គព្រះមហាក្សត្រចំណែកសហស្ថាបនិកនៃចលនាមេដាធម្មជាតិគឺលោកអាឡិចសាន់ដ្រូហ្គុនសាឡេសដាវីសិនក៏ត្រូវបានចោទប្រកាន់ដោយកំបាំងមុខពីបទរួមគំនិតក្បត់និងប្រមាថអង្គព្រះមហាក្សត្រការចោទប្រកាន់នេះនាំឲ្យមានការរំលឹកដល់ការចោទប្រកាន់លើគណៈបក្សសង្គ្រោះជាតិនៅលើគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សកាលពីថ្ងៃទី30ខែកញ្ញាឆ្នាំ2020មានការផ្សព្វផ្សាយវីដេអូដែលមានរូបថតរបស់ក្រុមយុវជនចលនាមេដាធម្មជាតិហើយរដ្ឋាភិបាលបានលើកឡើងថាជាក្រុមឧទាមក្រៅច្បាប់ប្រើឧបាយកលចាស់យុទ្ធសាស្ត្រថ្មីដើម្បីប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលអង្គភាពរបស់រដ្ឋាភិបាលនេះបានបញ្ជាក់ថាការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលដោយមានការជួយជ្រោមជ្រែងរបស់បរទេសមកប្រើប្រាស់អង្គការសង្គមស៊ីវិលដើម្បីធ្វើសកម្មភាពជំនួសឲ្យក្រុមប្រឆាំង
អង្គភាពនេះបន្ថែមថាបើទោះបីជាអង្គការចាត់តាំងនយោបាយនៃបដិវត្តពណ៌ត្រូវបានរំលាយចោលក៏ផែនការប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលនៅតែត្រូវបានពួកក្រុមឧទាមក្រៅច្បាប់បន្តអនុវត្តជាបន្តបន្ទាប់ក្រោមការគ្រប់គ្រងទាំងនយោបាយនិងហិរញ្ញវត្ថុពីបរទេសមួយចំនួនការចាប់ខ្លួនសកម្មជនបដិថានចុងក្រោយនេះក៏ត្រូវផ្សារភ្ជាប់នឹងការចាប់ប្រកាន់របស់រដ្ឋាភិបាលក្នុងសំណុំរឿងខាងលើក្រសួងមហាផ្ទៃកាលពីថ្ងៃពុធបានចេញសេចក្តីប្រកាសព័ត៌មានមួយដោយការពារចំណាត់ការផ្លូវច្បាប់ទៅលើសកម្មជនដែលក្រសួងហៅថាខុសច្បាប់ច្រកក្រោមផ្លាកនៃអង្គការមេដាធម្មជាតិក្រសួងបញ្ជាក់ថាអង្គការមេដាធម្មជាតិត្រូវបានចុះបញ្ជីកាលពីឆ្នាំ2012ហើយត្រូវបានរំលាយចេញពីបញ្ជីអង្គការមិនមែនរដ្ឋាភិបាលកាលពីឆ្នាំ2017ដូច្នេះអង្គការនេះពុំមាននីតិសម្បទាផ្លូវច្បាប់ក្នុងការបំពេញការងារនៅកម្ពុជាទេក្រសួងបញ្ជាក់ថាលោក Alexandro Gonzalez Davidson ស្ថាបនិកនៃចលនានេះដែលជាជនជាតិអេស្ប៉ាញនឹងត្រូវបានបណ្ដេញចេញពីកម្ពុជាកាលពីឆ្នាំ2015នៅបន្តធ្វើសកម្មភាពខុសច្បាប់ដោយជាការដឹកនាំកិច្ចប្រជុំមួយកាលពីថ្ងៃទី14ខែឧសភាឆ្នាំ2021ដោយក្រសួងថាបានប្រើប្រាស់ពាក្យពេចន៍ប្រមាថយ៉ាងធ្ងន់ធ្ងរមកលើអង្គព្រះមហាក្សត្រនិងប្រមុខរាជរដ្ឋាភិបាលក្រសួងមហាផ្ទៃបញ្ជាក់ក្នុងន័យដើមថាទង្វើទាំងនេះគឺជាផែនការញុះញង់បញ្ឆេះឲ្យមានការបែកបាក់ជាតិនិងរំលោភបំពានទៅលើរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាក្នុងចេតនាបង្កអសន្តិសុខសង្គមនិងប៉ះពាល់ដល់ស្ថិរភាពជាតិដែលអាជ្ញាធរមានសមត្ថកិច្ចចាំបាច់ចាត់វិធានការតាមច្បាប់ជាធរមានក្រសួងបានផ្អែកលើវីដេអូឃ្លីបមួយដែលសមត្ថកិច្ចចាប់បានតាមប្រព័ន្ធ Zoom ហើយថាសកម្មជនទាំងនោះធ្វើការងារមិនមែនក្នុងបុព្វហេតុស្មោះត្រង់ចំពោះការការពារធនធានធម្មជាតិនិងបរិស្ថាននោះទេក្រសួងបានថែមថាផ្ទុយទៅវិញការធ្វើសកម្មភាពទាំងនោះគឺបង្កប់ទៅដោយឧបាយកលទុច្ចរិតក្នុងបំណងញុះញង់អុជអាលគៀកកម្លាំងឲ្យងើបបះបោបង្កើតឲ្យមានភាពចលាចលវឹកវរក្នុងប្រទេសចម្លើយសារភាពរបស់ជនសង្ស័យទាំង3រូបក៏បានទទួលស្គាល់ថាខ្លួនពិតជាបានធ្វើសកម្មភាពក្រោមផ្លាកអង្គការមេដាធម្មជាតិប៉ុន្តែការពិតគឺចង់ឲ្យមានការងើបបះបោប្រឆាំងហើយឈានទៅផ្ដួលរំលំរាជរដ្ឋាភិបាលតាមវិធានការផ្ទុយនឹងគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជានាយករងទទួលបន្ទុកឃ្លាំមើលនឹងការពីសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតថ្លែងថាសកម្មជនបដិថានទាំងនោះបានធ្វើសកម្មភាពយូរមកហើយក្នុងន័យអប់រំប្រជាពលរដ្ឋដូចជាតាក់ទងនឹងបញ្ហាថង់ប្លាស្ទិកលូទឹកស្អុយការលុបបាំងនឹងការបូមខ្សាច់ជាដើមដែលលោកថាការងារបរិស្ថាននេះមិនចាំបាច់មានការចុះបញ្ជីនៅក្រោមអង្គការណាមួយនោះទេព្រោះប្រជាពលរដ្ឋអាចចូលរួមបានលោកបានថែមថាការចាប់ប្រកាន់លើសកម្មភាពទាំងនេះមានភាពធ្ងន់ធ្ងរដែលនាំឲ្យមានការរិះគន់ពីសាធារណជននិងចោទជាសំណួរថាតើពួកគេអាចផ្ដួលរំលំរដ្ឋាភិបាលកម្ពុជាឬយ៉ាងណាអញ្ចឹងបើយើងមើលទៅលើរូបភាពនៃការចោទប្រកាន់នេះវិញគឺជារឿងពិតអក្រិតហើយជារឿងធ្ងន់ធ្ងរហើយគាត់ថាយុវជនប្រមាណនេះតើគាត់អាចខ្លាយទៅជាអ្នកដែលរួមនិតក្បត់ឬក៏អីទេអាហ្នឹងដែលធ្វើឲ្យសាធារណជនគេមិនអស់ចិត្តនឹងបញ្ហាហ្នឹងហើយគេយល់ថាករណីហ្នឹងវាជាការកំរឿងកំផែងបំផិតបំភ័យទៅលើសកម្មជននៃអ្នកការពារបរិស្ថានទៅវិញហ្នឹងលោកអំសំអាតបន្ថែមថាការតាមដានតាមប្រព័ន្ធអនឡាញក៏ត្រូវបានត្រួតពិនិត្យយ៉ាងខ្លាំងពីសំណាក់អាជ្ញាធរកម្ពុជាដែលលោកថានេះប៉ះពាល់ដល់សិទ្ធិឯកជនភាពដែលធានាដោយច្បាប់អ្នកស្រីដួងរីអាយុ59ឆ្នាំជាម្ដាយបង្កើតរបស់កញ្ញាសុនរដ្ឋារស់នៅក្នុងឃុំពេជ្រចិន្តាស្រុកភ្នំព្រឹកខេត្តបាត់ដំបងមានប្រសាសន៍ថាការចាប់ប្រកាន់កូនស្រីរបស់អ្នកស្រីជាការចាប់ប្រកាន់ហួសហេតុហើយថាកូនស្រីមិនដែលពាក់ព័ន្ធនឹងរឿងនយោបាយក្រៅតែពីរឿងការពារបរិស្ថានអ្នកស្រីដែលមានការងារជាជាងធ្វើតទឹកជាមួយស្វាមីក្នុងខេត្តបាត់ដំបងឲ្យដឹងទៀតថាកូនស្រីទី4របស់អ្នកស្រីក្នុងចំណោមកូន5នាក់គឺកញ្ញាសុនរដ្ឋាមិនដែលធ្វើសកម្មភាពអ្វីទៅផ្ដួលរំលំរដ្ឋាភិបាលនោះទេខ្ញុំដឹងថាធ្វើការខាងបរិស្ថានហ្នឹងឯងគួរតែរឿងខាងនយោបាយយុអីខ្ញុំអត់មានដែរដឹងថាវាធ្វើខាងបរិស្ថានខាង
នេះនឹងឯងខាងដូចថាស្អីវាឃើញវាថតផោះអារូបទៅសារាមទៅអីប៉ុណ្ណឹងឯងអាថងរឿងនយោបាយឬអីមិនដែលដឹងមិនដែលឃើញផងការចាប់ខ្លួននេះក៏នាំឲ្យមានការព្រួយបារម្ភពីស្ថានទូតបរទេសមួយចំនួនផងដែរក្នុងនោះមានអាមេរិកស៊ុយអែតនិងអូស្ត្រាលីលោក Alexandro Gonzalez Davison ស្ថាបនិកចលនាមេដាធម្មជាតិថ្លែងថារដ្ឋាភិបាលរបស់លោកហ៊ុនសែនបានប្រើវោហារសាស្ត្រចោទប្រកាន់លើអ្នកដែលហ៊ាននិយាយការពិតនិងអ្នកដែលចូលរួមកិច្ចការសង្គមជាក្រុមបដិវត្តក្បត់ជាតិនិងភេរវករលោកប្រៀបធៀបករណីនេះដូចទៅនឹងខ្មែរក្រហមដែលប្រើប្រាស់វិធីនេះដើម្បីកម្ចាត់សត្រូវរបស់គេលោកបញ្ជាក់ក្នុងនៃដើមថាវោហារសាស្ត្រនិងការឃោសនាដែលក្រសួងមហាផ្ទៃកំពុងប្រើប្រាស់ដើម្បីធ្វើឲ្យមានភាពស្របច្បាប់ក្នុងការចាប់ខ្លួនសកម្មជនបរិស្ថានស្លូតត្រង់និងមិនធ្វើឲ្យនរណាម្នាក់ជឿនោះទេទាំងសហគមន៍អន្តរជាតិនិងប្រជាពលរដ្ឋកម្ពុជាទាំងអស់រាជការពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA អស់លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington នៅក្នុងសេចក្តីសម្រេចមួយដែលមានការគ្រប់គ្រងខ្លាំងក្លានៅអង្គការសហប្រជាជាតិបណ្ដាប្រទេសនានាបានអំពាវនាវឲ្យរបបដឹកនាំដោយយោធាមីយ៉ាន់ម៉ាបកក្រោយនិងបញ្ឈប់ការបង្ហូរឈាមអ្នកស្រី Margaret Mashia រាយការណ៍អំពីរឿងនេះពីទីក្រុង New York ហើយលោកនឹមសុភ័ក្របញ្ញាប្រែសម្រួលដូចតទៅសហគមន៍អន្តរជាតិបានផ្ញើសារយ៉ាងមុតមមមួយទៅកាន់យោធាមីយ៉ាន់ម៉ាកាលពីថ្ងៃសុក្រទី18ខែមិថុនាដោយថ្កោលទោសការដណ្ដើមអំណាចពីរដ្ឋាភិបាលស៊ីវិលនិងការបង្ក្រាបដ៏ហិង្សាអស់រយៈពេលជាច្រើនខែមកនេះទៅលើក្រុមបាតុករគ្រប់គ្រងលទ្ធិប្រជាធិបតេយ្យនៅក្នុងសេចក្តីសម្រេចមួយអនុម័តដោយមហាសន្និបាតអង្គការសហប្រជាជាតិជាមួយនឹងសម្លេង119ទល់នឹង1ដោយមានប្រទេសបេឡារុសជាប្រទេសតែមួយគត់ដែលបានបោះឆ្នោតប្រឆាំងនិងប្រទេសចំនួន36ផ្សេងទៀតបានបោះឆ្នោតអនុប្រវត្តិបណ្ដាប្រទេសសមាជិកអង្គការសហប្រជាជាតិអំពាវនាវឲ្យមានការបញ្ចប់អំពើហិង្សានិងការគោរពឆន្ទៈរបស់ប្រជាជនដោយដែលត្រូវបានបង្ហាញឡើងនៅក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកានៅមីយ៉ាន់ម៉ាបណ្ដាប្រទេសសមាជិកក៏បានអំពាវនាវឲ្យមានការវិលត្រឡប់ទៅរកមាគ៌ាប្រជាធិបតេយ្យឡើងវិញការដោះលែងអ្នកជាប់ឃុំពាក់ព័ន្ធនឹងនយោបាយនិងការបញ្ចប់ការដាក់ប្រទេសក្នុងគ្រាអាសន្នដែលត្រូវបានធ្វើឡើងបន្ទាប់ពីមានរដ្ឋប្រហារថ្ងៃទី1ខែកុម្ភៈគណៈអំណាចផ្លូវច្បាប់នៅក្នុងការដាក់បំរាមលើការផ្គត់ផ្គង់សភាវុធជាអន្តរជាតិស្ថិតនៅលើក្រុមប្រឹក្សាសន្តិសុខតែមួយគត់សេចក្តីសម្រេចខាងលើក៏បានស្នើឲ្យបណ្ដាប្រទេសសមាជិកទាំងអស់រារាំងរំហោសភាវុធចូលទៅក្នុងប្រទេសមីយ៉ាន់ម៉ាផងដែរឯកអគ្គរដ្ឋទូតមីយ៉ាន់ម៉ាប្រចាំអង្គការសហប្រជាជាតិដែលមានគោលចំហស្របជាមួយនឹងរដ្ឋាភិបាលរួមរួមជាតិបានស្វាគមន៍សេចក្តីសម្រេចនេះដោយនិយាយថាលោកសង្ឃឹមថាសេចក្តីសម្រេចនេះនឹងជួយដាក់សម្ពាធឲ្យយោធាបញ្ឈប់នៅអំពើឃោរឃៅរបស់ខ្លួនប៉ុន្តែលោកខកចិត្តដោយសារសេចក្តីសម្រេចនេះតាមសម្ប្រងសម្ដីដើមរបស់លោកគឺទៀបជាងការរំពឹងទុករបស់យើងឆ្ងាយណាស់ឯកអគ្គរដ្ឋទូតលោក Kior Mouton បានលើកឡើងថាមានរយៈពេលជាង130ថ្ងៃហើយចាប់តាំងពីពេលមានរដ្ឋប្រហារហើយមិនមានសញ្ញាបង្ហាញថាការបង្ក្រាបយ៉ាងឃោរឃៅដោយយោធាមានភាពថមថយនោះទេលោកបានស្នើទៅកាន់សហគមន៍អន្តរជាតិក៏ដូចជាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យចាត់វិធានការសមូហភាពនិងដាច់ណាត់មួយដើម្បីបន្ធូរបន្ថយអំពើហិង្សាបាតុករជាជនស៊ីវិល7900នាក់ត្រូវបានបញ្ជាក់ថាត្រូវបានសម្លាប់ហើយប្រមាណ6000នាក់ទៀតត្រូវបានចាប់ខ្លួនចាប់តាំងពីយោធាបានចូលក្តោបក្តាប់អំណាចកាលពីថ្ងៃទី1ខែកុម្ភៈដែលបានបដិសេធលទ្ធផលនៃការបោះឆ្នោតកាលពីខែវិច្ឆិកាការបោះឆ្នោតនោះបានផ្ដល់ជ័យជំនះភ្លុកទឹកភ្លុកដីដល់គណៈបកសម្ព័ន្ធជាតិដើម្បីប្រជាធិបតេយ្យលោក Kior Mouton បានថ្លែងថាក្រុមយោធានៅកំពុងធ្វើបប្រតិបត្តិការតាមអំពើចិត្តរបស់ខ្លួនដោយមិនខ្វាយខ្វល់ពីការអំពាវនាវរបស់សហគមន៍អន្តរជាតិនោះទេសេចក្តីសម្រេចក៏បានអំពាវនាវឲ្យយោធាសម្របសម្រួលជាបន្ទាន់
ដល់ដំណើរទស្សនកិច្ចរបស់ប្រេសិតពិសេសអង្គការសហប្រជាជាតិអ្នកស្រី Christine Schraner Bergener អ្នកស្រីកំពុងព្យាយាមវិលត្រឡប់ទៅកាន់មីយ៉ាន់ម៉ាវិញចាប់តាំងពីរដ្ឋប្រហារប៉ុន្តែរបបយោធាបានបដិសេធម្ដងហើយម្ដងទៀតអ្នកស្រីបានថ្លែងទៅកាន់មហាសន្និបាតថាពេលវេលាគឺមានសារៈសំខាន់ឱកាសនៅក្នុងការប្រែផ្លាស់ការចូលក្តោបក្តាប់អំណាចដោយយោធាកំពុងតែមានភាពស្ដួយស្ដើងហើយការគំរាមកំហែងនៅក្នុងតំបន់កំពុងតែកើនឡើងផងដែរអ្នកស្រីបានបន្តថាការប្រយុទ្ធគ្នាបានកើតឡើងនៅក្នុងតំបន់ដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងឈប់បាញ់គ្នាទូទាំងប្រទេសកាលពីឆ្នាំ2015និងថាមានការប្រឈមគ្នាធ្ងន់ធ្ងរនៅក្នុងតំបន់ដែលមានបទឈប់បាញ់គ្នាទ្វេភាគីជាយូរមកហើយជាមួយនឹងយោធាអ្នកស្រីបានប្រមានថាហានិភ័យនៃការកើតមានសង្គ្រាមស៊ីវិលទ្រង់ទ្រាយធំគឺមានពិតកាលពីថ្ងៃទី24ខែមេសានៅក្នុងកិច្ចប្រជុំកំពូលនៅឥណ្ឌូនេស៊ីបណ្ដាប្រទេសសមាជិកសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានបានដាក់ចេញនូវផែនការ5ចំណុចដើម្បីដឹកនាំមីយ៉ាន់ម៉ាចេញពីវិបត្តិផែនការនេះរួមមានកិច្ចពិភាក្សាការសម្របសម្រួលដោយសមាគមអាស៊ាននិងការបញ្ឈប់អំពើហិង្សាយោធាមីយ៉ាន់ម៉ាមិនបានអើពើលើផែនការនេះនោះទេមកទល់ពេលនេះមហាសន្និបាតអង្គការសហប្រជាជាតិបានស្នើឲ្យរបបយោធាចូលរួមជាមួយនឹងសមាគមអាស៊ានដើម្បីស្វែងរកដំណោះស្រាយប្រកបដោយសន្តិវិធីមួយទៅលើវិបត្តិនៅមីយ៉ាន់ម៉ាប៉ុន្តែមិនមែនបណ្ដាប្រទេសសមាជិកអាស៊ានទាំងអស់គាំទ្រសេចក្តីសម្រេចនោះទេប្រ៊ុយណេកម្ពុជាឡាវនិងថៃបានបោះឆ្នោតអនុប្រវត្តិក្រុមអ្នកការទូតនិយាយថាសមាគមអាស៊ានដែលមាន10ប្រទេសមានទំនោរគាំទ្រវិធានការនៅក្នុងបែបផែនជាឯកច្ឆន្ទជាជាងការបោះឆ្នោតដោយរាប់តាមចំនួនជាក់ស្ដែងប៉ុន្តែប្រទេសបេឡារុសបានគាំទ្រការបោះឆ្នោតដោយរាប់តាមចំនួនជាក់ស្ដែងប៉ុន្តែបានបោះឆ្នោតប្រឆាំងទៅវិញចិនដែលមិនមែនជាប្រទេសសមាជិកអាស៊ាននិងមានភាពចដិតនឹងយោធាមីយ៉ាន់ម៉ាក៏បានបោះឆ្នោតអនុប្រវត្តិផងដែរពីរាជធានីភ្នំពេញខ្ញុំនឹមសុភ័ក្របញ្ញា VOA សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីលោកអ្នកអាចតាមដានព័ត៌មានទាន់ហេតុការណ៍និងថ្មីថ្មីបំផុតពី VOA តាមរយៈបណ្ដាញ Twitter VOA នាំមកជូនលោកអ្នកនៅព័ត៌មានសំខាន់សំខាន់និងដែលអាចទុកចិត្តបានអំពីប្រទេសកម្ពុជានិងអំពីប្រទេសនានាក្នុងពិភពលោកសូមលោកអ្នកចូលទៅកាន់អាស័យដ្ឋាន twitter.com/voakhmer រួចចុចពាក្យ follow សូមអរគុណការបកប្រែថ្មីដ៏វែងដែលគេរងចាំជាយូរមកហើយនៃសៀវភៅ Mind Camp ដែលរួមបញ្ចូលអត្ថាធិប្បាយដើម្បីពន្យល់អំពីសេចក្តីប្រកាសដែលគ្មានការជាប់ពាក់ព័ន្ធគ្នានិងពោពេញដោយសម្អប់របស់ Adolf Hitler មេដឹកនាំពួកណាស៊ីត្រូវចេញផ្សាយក្នុងប្រទេសបារាំងគម្រោងបកប្រែនេះមានភាពចម្រូងចម្រាសតែពួកអ្នកគាំទ្រនិយាយថាសៀវភៅនេះអាចជាការព្រមានមួយប្រឆាំងនឹងកំណើនសកម្មភាពនៃសម្អប់និងការប្រឆាំងនឹងពួកជនអំបូរជីវិតបច្ចុប្បន្ននេះអ្នកស្រីលីសាប្រៃអិនរាយការណ៍អំពីរឿងនេះពីទីក្រុងប៉ារីសហើយលោកឈឹមសមេតប្រែសម្រួលដូចតទៅសៀវភៅនេះមានកម្រាស់1000ទំព័រហើយមានតម្លៃជាង$120ឈ្មោះរបស់ Adolf Hitler និងរូបគាត់មិនមាននៅលើក្របរបស់សៀវភៅនេះទេសៀវភៅនេះជាការបកប្រែជាថ្មីនៃសៀវភៅ Mein Kampf ប្រែថាការតស៊ូរបស់ខ្ញុំដែលជាសេចក្តីប្រកាសកាលពីឆ្នាំ1925របស់ Hitler ដែលចែងយ៉ាងលម្អិតអំពីវិធីដែលនាំឲ្យគាត់ក្លាយទៅជាអ្នកប្រឆាំងនឹងពួកស្វីសអំពីមនោគមវិជ្ជារបស់គាត់និងផែនការគាត់សម្រាប់ប្រទេសអាល្លឺម៉ង់សៀវភៅថ្មីរបស់ក្រុមហ៊ុនបោះពុម្ពផ្សាយ Fire ដែលមានចំណងជើងថាPutin, Evil in Context, A Critical Edition of Mein Kampf, គ្មានគោលដៅចង់ឲ្យខ្លាយទៅជាសភើលោកដាច់ច្រើនទេ។ប៉ុន្តែគេបារាំងមិនបានស្ទុកសភើនេះទុកទេ។អ្នកចង់ទិញអាចទិញបានតាមការបញ្ជាទិញប៉ុណ្ណោះ។ប្រាក់បានមកពីការលក់សភើនេះនឹងយកទៅប្រគល់ឲ្យមូលនិធិ Auschwitz-Birkenau ។បើដូច្នេះ
ហេតុនឹងម្ដេចបានជាគេបោះពុំផ្សាយសិភើថ្មីនេះអ្នកប្រវត្តិសាស្ត្រ Christian Ingrau ដែលជាសមាជិកនៃសាស្ត្រាចារ្យសកលវិទ្យាល័យមួយក្រុមដែលពាក់ព័ន្ធនឹងការផ្សាយសិភើដោយក្រុមហ៊ុន Faya នេះបាននិយាយប្រាប់វិទ្យុបារាំងថាការផ្សាយសិភើនេះមានគោលបំណងលុបចោលការផ្ដល់តម្លៃដល់កិច្ចការរបស់ Hitler ដែលបានតាក់ទាញឲ្យមានការគោរពច្រើនលោកថាសិភើនេះមានគោលបំណងបង្ហាញការសរសេររបស់មេដឹកនាំណាស់ ZIRUP នេះដោយគ្មានការបន្ថែមបន្ថយដែលលោកនិងអ្នកអតីតនិយាយថានិយាយដល់ដល់និយាយពីនេះបន្តិចនោះបន្តិចហើយមានការខុសឆ្គងច្រើនមនុស្សខ្លះថ្លែងថាសិភើនេះសរសេរដូចជាជ្រុកដូច្នេះលោក Ingrau ពោលថាដូច្នេះជាការមានសារៈសំខាន់ត្រូវប្រើភាសាបារាំងដូចជ្រុកដើម្បីឆ្លុះបញ្ចាំងការនេះដែរអ្នកបកប្រែ Olivier Mannoni បានហៅសេចក្តីប្រកាសរបស់ Hitler ថាពិបាកយល់ណាស់ការបកប្រែនេះមានអមដោយកំណត់សម្គាល់និងចំណាយយោបល់របស់អ្នកប្រវត្តិសាស្ត្រនានាដែលជាផ្នែកធំមួយក្នុងសិភើនេះប្រទេសអាល្លឺម៉ង់និងប្រទេសប៉ូឡូញបានបោះពុំផ្សាយការបកប្រែស្តីគ្នានេះដែរកាលពីប្រមាណឆ្នាំមុននេះនៅក្នុងប្រទេសបារាំងមានការបោះពុំផ្សាយសិភើ Mein Kampf ជាលើកដំបូងកាលពីឆ្នាំ1934ហើយបានប៉ុនប៉ងកែលម្អរបៀបសរសេររបស់ Hitler នៅពេលនោះគាត់ជាអធិការបដីនៃប្រទេសអាល្លឺម៉ង់ដែលនៅទីនោះសិភើគាត់លក់ដាច់ណាស់នៅពេល Hitler គ្រប់គ្រងប្រទេសអាល្លឺម៉ង់មានសង្គ្រាមលោកលើកទី2ក្នុងទ្វីបអឺរ៉ុបនិងហយនភាព Holocaust ដែលបានបណ្ដាលឲ្យមានការសម្លាប់ក្រុមជនអំបូស្វីស6លានអ្នកដោយមាន70,000អ្នកក្នុងប្រទេសបារាំងផងដែរក្រុមអ្នកខ្លាំមើលនិយាយថាសប្តាហ៍នេះការប្រឆាំងនឹងក្រុមជនអំបូស្វីសកំពុងកើនឡើងជាថ្មីម្ដងទៀតនៅទូទាំងអឺរ៉ុបហើយក៏មានការកើនឡើងនៃការនិយមស្ដាំជ្រុលផងដែរទោះជាការលក់សិភៅ Mein Kampf នៅនឹងទូទាំងពិភពលោកក៏ដោយក៏ការផ្សាយសិភៅនេះតាម digital បានកានច្រើនការពីប្រមាណឆ្នាំថ្មីថ្មីនេះដែរទោះជាអ្នកបោះពុំផ្សាយបង្ហាញ headphone ផ្សេងផ្សេងក៏ដោយកាលពីឆ្នាំមុនក្រុមហ៊ុន Amazon បានហាមមិនឲ្យលក់សិភើនេះតាមគេហទំព័ររបស់ខ្លួនទេអ្នកសៃជីណេតកូឡាកាអាយុ96ឆ្នាំដែលជាអ្នកនៅរស់ពីហយនភាព Holocaust និយាយទៅកាន់ក្រុមសិស្សសាលារៀនបារាំងអំពីការចងចាំរបស់អ្នកសៃអ្នកស្រីបានថ្លែងប្រាប់វិទ្យុបារាំងថាអ្នកស្រីមិនដែលអានសៀវភៅ Mein Kampf ទេពីព្រោះអ្នកស្រីមានសៀវភៅឯទៀតត្រូវអានតែអ្នកស្រីពោលថាក្រុមយុវជនគួរអានសៀវភៅគ្រប់យ៉ាងទាំងសៀវភៅល្អទាំងសៀវភៅមិនល្អដើម្បីបង្កើតមតិនិងឲ្យយល់អំពីមតិរបស់អ្នកដទៃកុំព្រួយបកប្រែរបស់ក្រុមហ៊ុនបោះពុម្ព Faya មានភាពចម្រុះច្រើនកាលពីប្រមាណឆ្នាំមុននេះលោក Jean-Luc Mélenchon មានដឹកនាំឆ្វេងនិយមខ្លាំងបានហៅគម្រោងបោះពុំនេះថាជាការមិនអាចទទួលបានខាងសិលធម៌ចាប់តាំងពីពេលនោះមកគម្រោងការនេះត្រូវគ្រប់គ្រងដោយអ៊ីស្រាអែលជីវល្បីឈ្មោះដែលមានរួមបញ្ចូលទាំងលោក Serge Klarsfeld អ្នកតាមប្រមាញ់ពួកណាស៊ីផងដែរលោក Hem Kosha គ្រូប្រដៅសាសនាជីវធំជាគេនៃប្រទេសបារាំងបានថ្លែងប្រាប់ VOA ថាការគ្រប់គ្រងរបស់លោក Klarsfeld ជាមតិផ្ទាល់ខ្លួនលោក Kosha បាននិយាយបង្ហាញហេតុផលថាលោកអ្នកមិនអាចស្ដីបន្ទោសពិភពលោកថាមិនបានអានសៀវភៅនេះរបស់ Hitler ចិត្តមួយសតវត្សមុននេះទេដែលបង្ហាញជាមុនអំពីមហាភ័យដែលមានដឹកនាំណាស៊ីរូបនេះប្រឹងប្រៀបធ្វើហើយបន្ទាប់មកនិយាយប្រាប់មនុស្សនៅពេលនេះមិនឲ្យអានការបកប្រែថ្មីនេះដែលអាចជួយបញ្ជាក់កុំឲ្យមានសំអំការសន្មតទុកជាមុននិងការប្រឆាំងនឹងជនអំបូស្វីសកុំឲ្យលេចឡើងជាថ្មីទៀតបានទេពីរដ្ឋធានី Washington ខ្ញុំឈឹមសុមេត VOA អស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA សំឡេងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington
ប្រទេសអាល់បានីប្រេស៊ីលហ្គាបុងហ្គាណានិងអាមេរិកអារ៉ាប់រួមនឹងក្លាយទៅជាសមាជិកមិនអចិន្ត្រៃយ៍របស់ក្រុមប្រឹក្សាសន្តិសុខចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2022សម្រាប់អាណត្តិរយៈពេល2ឆ្នាំប្រទេសចំនួន5ដែលត្រូវផុតអាណត្តិរួមមានប្រទេសអេស្តូនីនីជេសានវីសិននិងដេហ្គ្រីណាដិនទុយណេស៊ីនិងវៀតណាមអ្នកស្រីម៉ាក្រេតបាស៊ីរាយការណ៍អំពីរឿងនេះពីបូរីញូវយ៉កហើយអ្នកនាងស្រីលក្ខណានិងលោកចឹងពូជីនប្រែសម្រួលដូចតទៅមហាសន្និបាតអង្គការសហប្រជាជាតិបានបោះឆ្នោតកាលពីថ្ងៃទី10ខែមិថុនាកន្លងទៅនៅក្នុងការផ្តល់ឱកាសប្រទេសចំនួន5នៅអាណត្តិរយៈពេល2ឆ្នាំនៅក្នុងក្រុមប្រឹក្សាសន្តិសុខដ៏មានអំណាចដែលមានសមាជិកចំនួន15ប្រទេសប្រទេសអាល់បានីប្រេស៊ីលកាបុងកាណានិងអេមីរ៉េតអារ៉ាប់រួមសុទ្ធតែបានឈរឈ្មោះដោយមិនមានការប្រឆាំងសម្រាប់កៅអីទំនេរនៅក្នុងក្រុមការងារថ្នាក់តំបន់របស់ពួកគេប្រទេសនីមួយៗស្វែងរកបានសម្លេងគាំទ្រ2/3ដែលជាសម្លេងចាំបាច់ពីការបោះឆ្នោតសម្ងាត់មួយប្រទេសទាំង5នេះនឹងចាប់ផ្ដើមអាណត្តិរបស់ខ្លួននៅថ្ងៃទី1ខែមករាឆ្នាំ2022ក្រុមប្រឹក្សានេះបានដោះស្រាយបញ្ហាសន្តិភាពនិងសន្តិសុខអន្តរជាតិក្រុមប្រឹក្សានេះមានអំណាចដាក់ពង្រាយកងកម្លាំងរក្សាសន្តិភាពទៅកាន់កន្លែងដែលមានបញ្ហានិងដាក់ទណ្ឌកម្មទៅលើប្រទេសដែលធ្វើសកម្មភាពមិនល្អសមាជិកថ្មីនឹងនាំមកនូវបទពិសោធន៍គំនិតនិងផលប្រយោជន៍ជាតិផ្សេងៗទៅកាន់ក្រុមប្រឹក្សានេះនឹងអាចប៉ះពាល់ដោយប្រយោលដល់ឥទ្ធិពលនៅក្នុងចំណោមសមាជិកនានានេះពេលថ្មីៗនេះក្រុមប្រឹក្សាសន្តិសុខបានដាក់វិបត្តិនៅមជ្ឈមបូព៌ាជាច្រើនទៅក្នុងរបៀបវិរៈរបស់ខ្លួនរួមមានស្ថានភាពនៅអ៊ីស្រាអែលប៉ាឡេស្ទីននិងចំនួននៅលីប៊ីសេរីនិងយេម៉ែនជាដើមលោក Richard Govan នាយកអង្គការសហប្រជាជាតិសម្រាប់ក្រុមការងារវិបត្តិអន្តរជាតិនិងជាអ្នកសង្កេតការណ៍របស់អង្គការសហប្រជាជាតិជាយូរមកហើយបាននិយាយថាអេមីរ៉ាតអារ៉ាប់រួមអាចនឹងដើរតួនាទីក្នុងតំបន់នេះនិងកន្លែងផ្សេងទៀតលោក Govan បាននិយាយក្នុងសម្ដីដើមថាអ៊ីមីរ៉េតអារ៉ាប់រួមមានឥទ្ធិពលច្រើនណាស់មិនត្រឹមតែនៅមជ្ឈមបូព៌ានោះទេក៏ប៉ុន្តែនៅតំបន់ខាងកើតបំផុតនៃទ្វីបអាហ្វ្រិកឬហៅថា Horn of Africa ផងដែរសមាជិកក្រុមប្រឹក្សាផ្សេងជាសង្ឃឹមថាអ៊ីមីរ៉េតអារ៉ាប់រួមនឹងប្រើប្រាស់ឥទ្ធិពលរបស់ពួកគេដើម្បីជួយធ្វើឲ្យមានស្ថិរភាពនៅក្នុងប្រទេសនានាដូចជាស៊ូដង់និងអេត្យូពីលោកហ្គាវ៉ាន់បានកត់សម្គាល់ថាប្រទេសអាល់បានីជាប្រទេសមួយដែលយល់ថាអង្គការសហប្រជាជាតិបានបរាជ័យយ៉ាងខ្លាំងនៅក្នុងតំបន់របស់ខ្លួនកាលពីអតីតកាលអង្គការសហប្រជាជាតិបរាជ័យក្នុងការទប់ស្កាត់សង្គ្រាមនៅតំបន់បាល់កង់នៅដើមទសវត្សរ៍1990ដែលនាំទៅឲ្យមានការបំផ្ទុះគ្រាប់បែកនៅអង្គការ NATO ក្នុងឆ្នាំ1995បន្ទាប់មកនៅឆ្នាំ1999ជាតិសាសន៍អាល់បានីភាគតិចនៅក្នុងប្រទេសកូសូវ៉ូប្រយុទ្ធជាមួយនឹងជាតិសាសន៍សេបដើម្បីដណ្ដើមឯករាជ្យលោកហ្គាវ៉ាន់បានប្រាប់ VOA ក្នុងសម្ដីដើមថាផលប្រយោជន៍ចម្បងរបស់អាល់បានីក្នុងរបៀបវិរៈអង្គការសហប្រជាជាតិគឺនៅតែជាប្រទេសកូសូវ៉ូក៏ប៉ុន្តែក្រុមប្រឹក្សាសន្តិសុខមានឥទ្ធិពលតិចតួចប៉ុណ្ណោះនៅទីនោះនៅពេលឥឡូវនេះអ្នកស្រីឡាណានូស៊ីបេឯកអគ្គរដ្ឋទូតអេមីរ៉ាតអារ៉ាប់រួមបានកត់សម្គាល់ថាកិច្ចការរបស់ក្រុមប្រឹក្សានេះមិនទាន់ចប់ទេនៅពេលដែលសេចក្តីសម្រេចត្រូវបានអនុម័តនោះអ្នកស្រីឡាណានូស៊ីបេបាននិយាយក្នុងសម្ដីដើមថាអ៊ីមីរ៉ាតអារ៉ាប់រួមនឹងជាផ្នែកមួយនៃសម្ព័ន្ធដែលនិយាយដើម្បីពង្រឹងលក្ខណៈផ្ដោតលើលទ្ធផលរបស់ក្រុមប្រឹក្សានេះតាមតែអាចធ្វើទៅបាននិងបានបន្ថែមទៀតថាក្រុមប្រឹក្សានេះមានប្រសិទ្ធភាពបំផុតនៅពេលមានការរួបរួមប៉ុន្តែនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះទស្សនៈខ្វែងគ្នាជាពិសេសនៅក្នុងចំណោមសមាជិកអចិន្ត្រៃយ៍ដែលមានដូចជាចក្រភពអង់គ្លេសចិនបារាំងរុស្ស៊ីនិងសហរដ្ឋអាមេរិកបានរៀបរៀងដល់វិធានការនានាចំពោះបញ្ហាបន្ទាន់លោក Louis Charbonneau នាយកជ្រើសតាំងដោយអង្គការសហប្រជាជាតិនៅឯអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch បានប្រាប់ VOA នៅក្នុងសម្ដីដើមថាកំណត់ត្រារបស់ក្រុមប្រឹក្សាសន្តិសុខទៅលើវិបត្តិនាពេលថ្មីៗនេះមិនមានទម្ងន់នោះទេលោក Charbonneau បានបន្ថែមថាមិនថាបញ្ហាពាក់ព័ន្ធនឹងសង្គ្រាមនៅហ្គាណាការរំលោភបំពានសិទ្ធិធ្ងន់ធ្ងរនៅមីយ៉ាន់ម៉ាឬអំពើឃោរឃៅនៅតំបន់ Tigray ក្នុងប្រទេស Ethiopia នោះទេអ្វីដែលយើងអាចរំពឹងខ្លាំងបំផុតជាទូទៅគឺសេចក្តីថ្លែងការណ៍ពីក្តីបារម្ភដែលធ្វើឡើងម្ដងម្កាលក្នុងករណីដែលអ្នកមានសំណាងប្រទេសជាប់ឆ្នោតនៅពាក់កណ្ដាលខែមិថុនានិងចំនួនសមាជិកដែលត្រូវផុតអាណត្តិដូចជាប្រទេសអេស្តូនីនីសេសែនវីនសិននិងដឹក្រេណាឌីនសទុយណេស៊ីនិងវៀតណាមនៅថ្ងៃទី1ខែមករាឆ្នាំក្រោយប្រទេសទាំង5នេះនឹងចូលរួមជាមួយនឹងសមាជិកមិនអចិន្ត្រៃយ៍ផ្សេងទៀត
ដែលមានដូចជាប្រទេសឥណ្ឌាអ៊ីឡង់កេនយ៉ាមិចស៊ិកនិងណ័រវេសនិងសមាជិកអចិន្ត្រៃយ៍ដែលមានសិទ្ធិវេតូចំនួន5ដែលមានដូចជាចក្រភពអង់គ្លេសចិនបារាំងរុស្ស៊ីនិងសហរដ្ឋអាមេរិកពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកខេណាខ្ញុំជើងពូជីន VOA លោកនារីជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅទៀតនេះលោកនារីនឹងបានស្ដាប់សេចក្តីរាយការណ៍អំពីប្រធានកោចរបថ្មីថាលោកនឹងអនុវត្តតាមច្បាប់ក្រោយរដ្ឋសភាយល់ព្រមឲ្យធ្វើជាប្រធានស្ថាប័នរៀបចំការបោះឆ្នោតគណៈវិបត្តិជំងឺ Covid រុញប្រេស៊ីលឲ្យធ្លាក់ក្នុងភាពក្រីក្រកាន់តែជ្រៅប្រជាជននៅតំបន់អនាធិបតេយ្យកំពុងសម្របខ្លួនប្រទេសអាស៊ីខាងត្បូងងាកទៅរកចិនដើម្បីទទួលបានវ៉ាក់សាំងប្រឆាំងជំងឺ Covid-19 បន្ទាប់ពីប្រទេសឥណ្ឌាផ្អាកការនាំចេញវ៉ាក់សាំងរបស់ខ្លួនជនភៀសខ្លួនសេរីនៅសូម៉ាលីរួមចំណែកផ្នែកវប្បធម៌និងសេដ្ឋកិច្ចដល់ប្រទេសនេះសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ទាំងនេះដែលមានជាបន្តបន្ទាប់ដូចតទៅរដ្ឋសភាកាលពីថ្ងៃព្រហស្បតិ៍បានបោះឆ្នោតជ្រើសរើសលោកប្រាច័ន្ទអតីតតំណាងរាស្ត្រមកពីគណបកប្រជាជនកម្ពុជាឲ្យធ្វើជាប្រធានស្ថាប័នរៀបចំការបោះឆ្នោតកោចបប្រធានកោចបថ្មីនេះបានថ្លែងថាលោកនឹងអនុវត្តទៅតាមច្បាប់ដែលមានតែប៉ុណ្ណោះដើម្បីធានាអព្យាក្រឹតភាពរបស់ស្ថាប័នបោះឆ្នោតមួយនេះគណៈបកនយោបាយនិងអ្នកតាមដានមួយចំនួនលើកឡើងថាស្ថាប័នមួយនេះមិនទាន់អាចទទួលការជឿទុកចិត្តពីសាធារណជនបាននៅឡើយទេលោកលាស់លៀបលៀបរាយការណ៍ឲ្យ VOA ពីរាជធានីភ្នំពេញដូចតទៅក្រោយមានការបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តកាលពីព្រឹកថ្ងៃព្រហស្បតិ៍ឲ្យធ្វើជាប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកើជើបអតីតតំណាងរាស្ត្រខេត្តត្បូងឃ្មុំលោកប្រាច័ន្ទបានថ្លែងថាលោកនឹងអនុវត្តទៅតាមច្បាប់ដែលមានជាធរមានដើម្បីធានាអព្យាក្រឹតភាពរបស់ស្ថាប័នមួយនេះនេះជាការឆ្លើយតបរបស់លោកប្រាច័ន្ទដែលមានបទពិសោធន៍ជាអភិបាលខេត្តបាត់ដំបងនិងត្បូងឃ្មុំផងនោះទៅនឹងអ្នករិះគន់ថាស្ថាប័នរៀបចំការបោះឆ្នោតមិនទាន់អាចទុកចិត្តបានទេដោយសារសមាជិកស្ទើរតែទាំងអស់មានអតីតភាពជាមួយគណៈបកប្រជាជនកម្ពុជាក្រោយសមាជិកមកពីគណៈបកសង្គ្រោះជាតិបានលាឈប់ក្រោយបកនេះត្រូវបានរំលាយកាលពីចុងឆ្នាំ2017កាលពីព្រឹកថ្ងៃព្រហស្បតិ៍តំណាងរាស្ត្ររដ្ឋសភាដែលបានចូលរួមកិច្ចប្រជុំសរុបចំនួន82រូបរបស់គណៈបកប្រជាជនកម្ពុជាបានបោះឆ្នោតផ្ដល់សេចក្តីទុកចិត្តគឺព្រមឲ្យលោកប្រាច័ន្ទអតីតប្រធានគណៈកម្មការសិទ្ធិមនុស្សទទួលពាក្យបណ្ដឹងអង្កេតនិងទំនាក់ទំនងរដ្ឋសភាប្រសិទ្ធិធ្វើជាប្រធានស្ថាប័នរៀបចំការបោះឆ្នោតកើជើបជំនួសលោកស៊ីកប៊ុនហុកដែលបានដាក់ពាក្យលាឈប់ដោយសារបញ្ហាជំងឺប្រចាំកាយប៉ុន្តែការជ្រើសរើសនេះត្រូវបានរិះគន់ដោយគណៈបកប្រឆាំងនិងអ្នកតាមដានមួយចំនួនថាស្ថាប័នមួយនេះមិនអាចជាស្ថាប័នទុកចិត្តសម្រាប់រៀបចំការបោះឆ្នោតនោះទេទោះជាយ៉ាងណាលោកប្រាច័ន្ទប្រាប់ VOA នៅរសៀលថ្ងៃព្រហស្បតិ៍ថាលោកនឹងអនុវត្តតាមច្បាប់និងបទបញ្ជាផ្ទៃក្នុងដែលមានតែប៉ុណ្ណោះហើយថានេះជាសិទ្ធិរបស់អ្នករិះគន់តែប៉ុណ្ណោះទាក់ទងនឹងបញ្ហាអព្យាក្រឹតនិងតម្លាភាពបើយើងមិនអាចធ្វើខុសច្បាប់បានទេអ្នកថាយត់ថាតែសំខាន់យើងធ្វើឲ្យត្រឹមត្រូវតាមច្បាប់មិនបានឬខុសច្បាប់មិនបានវាចូលដែរវាតើដែរតាមច្បាប់នឹងហើយច្បាប់កំណត់ឲ្យយើងដើរហើយមានបទបញ្ជាផ្ទៃក្នុងនីតិវិធីកាត់បាត់ឋានព័ត៌មានយើងមិនអាចធ្វើខុសនឹងបានទេលោកអេងឆៃអៀងអតីតអនុប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងនិរទេសខ្លួននៅក្រៅប្រទេសថ្លែងថាការបោះឆ្នោតទទួលយកបានទោះតែស្ថាប័នបោះឆ្នោតអាចទុកចិត្តបាននឹងបរិយាកាសនយោបាយអំណោយផលវាច្បាស់ហើយបើការប្រគល់ប្រជែងមួយដែលអាចថាប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងមានយុត្តិធម៌ប្រកបវាមានកត្តាសំខាន់ធំធំពីរមកជាមួយគ្នាទីមួយគឺអញ្ញាកដាលហើយនៅការបោះឆ្នោតអញ្ញាកដាលរបស់ការបោះឆ្នោតនៅប្រទេសកម្ពុជាគឺគណៈកម្មការជាតិចំការបោះឆ្នោតទី1ទី2បរិយាកាសនយោបាយបរិយាកាសនយោបាយបើសិនជាអញ្ញាកដាលឯករាជ្យធ្វើការឯករាជ្យប៉ុន្តែបរិយាកាសនយោបាយពោពេញទៅដោយការចាប់ចងការចោទប្រកាន់បិទសិទ្ធិសេរីភាពលំហសេរីភាពគឺតូចចង្អៀតណាដូចភាគីម្ខាងគឺថាធ្វើអីបាទតាមចិត្តឯគូបដិបកគឺនិយាយស្ដីបានក៏និយាយផ្ទុយពីគូទំហោខ្លួនឯងចោតចាប់គេសិទ្ធិរបស់ពលសង្គមបែបហ្នឹងគឺការបោះឆ្នោតហ្នឹងវាមិនអាចថាសេរីថាត្រឹមត្រូវបានទេបាទលោកអេងឆៃអៀងបញ្ជាក់ថាជំហររបស់គណៈបកសង្គ្រោះជាតិគឺតាមសហគមន៍អន្តរជាតិដែលលោកថាចង់ឲ្យដាក់ដំណើរការគណៈបកសង្គ្រោះជាតិឡើងវិញដូច្នេះលោកថាប្រសិនបើរដ្ឋាភិបាលកម្ពុជាមិនកែប្រែនោះទេកម្ពុជានឹងក្លាយជាប្រទេសឯកាមួយ
យើងដឹងហើយដោយចំពោះសហភាពអឺរ៉ុបគេបានបញ្ជាក់ច្បាស់ហើយអំពីយោបល់របស់គេណាគឺដើម្បីឲ្យគេទទួលដើម្បីឲ្យគេទទួលយកបានត្រូវឲ្យគណៈបក្សប្រជាជាតិដំណើរការឡើងវិញអានេះដែលជាចំពោះរបស់សហគមន៍អឺរ៉ុបក៏ដូចជាសហរដ្ឋអាមេរិកដែរប៉ុន្តែបើសិនរបស់ហ៊ុនសែនមិនល្វីល្វល់ជាមួយនឹងសំណើរបស់គេទេពួកគេក៏គេមិនបន្ធូរដៃដែរថាគុណកម្មទីផ្សេងទៀតគេគឺគេមិនអាចដកថយមកទេពេលនោះលោកហ៊ុនសែនគាត់ឯកចោលខ្លួនគាត់ឯងគាត់មានតែចិនមានតែយួនមានតែលាអីហ្នឹងចំណែកលោកគង់ម៉ូនីកាប្រធានគណៈបច្ឆន្ទៈខ្មែរថ្លែងប្រាប់ VOA តាមរយៈ Telegram ថាកើជបស្ថិតនៅក្រោមឥទ្ធិពលគណៈបកកណ្ដាលអំណាចព្រោះទាំងសភាទាំងកើជបសុទ្ធតែជាមនុស្សរបស់គណៈបកប្រជាជនកម្ពុជាលោកបញ្ជាក់ដែលមានន័យដើមថាទាំងអស់នេះបង្ហាញថាទីលាននយោបាយនៅកម្ពុជាពុំមានភាពស្មើគ្នានោះទេសម្រាប់គណៈបកនយោបាយដោយសារថាកើជបស្ថិតក្រោមឥទ្ធិពលគណៈបកកណ្ដាលអំណាចគណៈបកឆន្ទៈខ្មែរចង់ឃើញកើជបមួយដែលមានភាពឯករាជ្យមិនលំអៀងនិងគួរឲ្យជឿជាក់បានលោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាយកឃើញស្រដៀងគ្នានឹងប្រធានគណៈបកឆន្ទៈខ្មែរថាលោកមិនមានជំនឿលើកើជើបនោះទេដោយសារតែស្ថាប័នមួយនេះក៏ចេញពីគណៈបកកណ្ដាលអំណាចសម្រាប់ខ្ញុំមិនមានជំនឿចិត្តទេពីព្រោះអីប្រធានកើជើបមួយទៅមួយចេញពីកោតាគណៈបកនយោបាយអានឹងចង់ចង់គឺគាត់នឹងលំអៀងឬក៏សម្របមូលការងារមួយចំនួនដល់គណៈបកនយោបាយដែលខ្លួនមាននានាការនោះហើយបើឆានតែខ្ញុំខ្ញុំចង់ឲ្យប្រធានកើជើបទាំងមូលនឹងជាមនុស្សដែលមិនពាក់ព័ន្ធជាមួយគណៈបកនយោបាយណាស់ទេបាទចំណែកលោកមុំសណងដូប្រធានគណៈបកសម្បុកឃុំសង្គមប្រជាធិបតេយ្យអះអាងថាច្បាប់កើជើបមានរួចមកហើយដែលបង្កើតឡើងដោយគណៈបកប្រជាជនកម្ពុជានិងអតីតគណៈបកសង្គ្រោះជាតិដូច្នេះលោកថាការអនុវត្តច្បាប់ដែលមានជារឿងសំខាន់បើទោះបីជាមានការផ្លាស់ប្ដូរសមាជិកកើជើបក៏ដោយច្បាប់នឹងមានហើយនឹងគឺដោយសារគណៈបកទីគឺគណៈបកប្រជាជននៅក្នុងប្រទេសជាតិគេបានសហការគ្នាបង្កើតច្បាប់កោជបនឹងហើយបើសិនជាយើងឆ្លាស់តែមនុស្សមានមកនោះដើម្បីយកច្បាប់ទៅអនុវត្តទោះជាអ្នកណាក៏ដោយគឺយើងរកប្រតិកម្មនោះឲ្យយើងច្បាប់ទៅអនុវត្តដូចគ្នាហ្នឹងហើយដូច្នេះរឿងកោជបវាគឺតែរួមបញ្ចូលគ្នាកាន់តែទូទៅហើយដូច្នេះការអនុវត្តអ្វីមួយគឺទៅតាមច្បាប់ហើយដូច្នេះការផ្លាស់ប្រធានកោជបអ្នកណាមួយក៏ដូចតែគ្នាដែរពួកយើងយកទៅអនុវត្តច្បាប់យើងមិនយកទៅធ្វើអ្វីប្រេះផ្ដាសទៅតាមចិត្តរបស់ខ្លួនឬអកាសគណៈបកប្រជាធិបតេយ្យមូលដ្ឋានកាលពីថ្ងៃទី11ខែមិថុនាបានចេញសេចក្តីថ្លែងការណ៍មួយដោយស្នើសុំរដ្ឋសភាធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញស្តីពីសមត្ថភាពស្ថាប័នកើជើបដែលចែងពីដើមឡើយថាសមត្ថភាព4រូបត្រូវជ្រើសរើសដោយគណៈបកដឹកនាំរដ្ឋាភិបាល4រូបទៀតត្រូវជ្រើសរើសដោយគណៈបកមានអាសនៈក្នុងរដ្ឋសភាដែលមិនចូលរួមក្នុងរដ្ឋាភិបាលនិង1រូបទៀតជ្រើសរើសដោយមានការព្រមព្រៀងគ្នារវាងគណៈបកទាំងអស់ដែលមានអាសនៈក្នុងរដ្ឋសភាគណៈបកប្រជាធិបតេយ្យមូលដ្ឋានស្នើថាក្នុងករណីដែលមានតែគណៈបកនយោបាយមួយដែលមានអាសនៈក្នុងរដ្ឋសភាសមាជិកកើជបចំនួន4រូបត្រូវជ្រើសរើសដោយគណៈបកដឹកនាំរដ្ឋាភិបាលនិង5រូបទៀតត្រូវជ្រើសរើសដោយបើកចំហនិងតម្លាភាពលោកកនសាវ៉ាងអ្នកសម្របសម្រួលផ្នែកអង្គហេតុនិងតស៊ូមតិនៃអង្គការឃ្លាំមើលការបោះឆ្នោតហៅកាត់ថា Conference ថ្លែងថាការជ្រើសរើសប្រធានកើជបនេះមានភាពចន្លោះប្រហោងនិងមិនទាន់មានភាពឯករាជ្យនោះទេដោយសារវាជាការជ្រើសរើសដោយឯកបកតែប៉ុណ្ណោះយើងឃើញថានីតិវិធីនៃការជ្រើសនេះនៅមានការកំណត់មួយដែលមិនទាន់ឆ្លើយថាវិជានីតិវិធីដែលមានការជ្រើសរើសបេក្ខជនដែលឯករាជ្យនោះគឺថាវានៅមានការចន្លោះប្រហោងណាមិនទាន់បានពេញលក្ខណៈនោះទេលោកបានថែមថាទោះតែមានគណៈបកប្រឆាំងមួយក្នុងរដ្ឋសភាដែលចូលរួមការជ្រើសរើសនេះទើបអាចធានាបានឯករាជ្យភាពនៃស្ថាប័នរៀបចំការបោះឆ្នោតកើជើបយីការពីរាជធានីភ្នំពេញខ្ញុំលាស់លីបលីប VOA សេរីភាពសារព័ត៌មានស្ថិតនៅក្រោមការគំរាមកំហែងកាន់តែធ្ងន់ធ្ងរឡើងនៅជុំវិញពិភពលោកនេះបើយោងតាមរបាយការណ៍របស់អង្គការឃ្លាំមើលស្ថានភាពបណ្ដាញផ្សាយព័ត៌មានដូចជាគណៈកម្មាធិការដើម្បីការពារអ្នកកាសែត The Committee to Protect Journalists និងអង្គការសារព័ត៌មានគ្មានព្រំដែន Reporters Without Borders ជាដើមអង្គការទាំងពីរនេះបានឲ្យដឹងថាចំនួនអ្នកសារព័ត៌មានដែលត្រូវគេសម្លាប់ចាប់ជំរិតនិងចាប់ដាក់ពន្ធនាគារខណៈដែលពួកគេកំពុងបំពេញការងារបានកើនឡើងក្នុងឆ្នាំ2018ចុះចំណែកនៅប្រទេសកម្ពុជាវិញតើសេរីភាពសារព័ត៌មានមានស្ថានភាពយ៉ាងដូចម្ដេចដែរដើម្បីស្វែងយល់អំពីរឿងនេះ VOA ខ្មែរបានបង្កើតគេហទំព័រមួយដែលមានផ្នែកផ្សេងៗជាច្រើន
រួមមានមតិសាធារណជនអំពីសេរីភាពសារព័ត៌មាននៅកម្ពុជាចំណាត់ថ្នាក់សេរីភាពសារព័ត៌មានកម្ពុជារបស់អង្គការសារព័ត៌មានគ្មានព្រំដែនសម្ដីដកស្រង់របស់អ្នកជំនាញព្រឹត្តិការណ៍សំខាន់នៃការធ្លាក់ចុះសេរីភាពសារព័ត៌មានកិច្ចពិភាក្សាជាមួយអ្នកជំនាញនិងសំណួរសំខាន់ចំនួន10ទាក់ទងនឹងសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអញ្ជើញលោកអ្នកនាងចូលគេហទំព័រពិសេសរបស់ VOA ខ្មែរគឺ khmer.voanews.com/cambodiapressfreedom ដើម្បីស្វែងយល់លម្អិតអំពីស្ថានភាពសេរីភាពសារព័ត៌មាននៅកម្ពុជាសូមអរគុណស្របពេលការរាតត្បាតជំងឺ COVID-19 មានភាពធូរស្រាលនៅប្រទេសប្រេស៊ីលភាពក្រីក្រចាប់ផ្ដើមលេចឡើងទោះបីជាប្រទេសនេះមានសេដ្ឋកិច្ចខ្លាំងបំផុតមួយក្នុងចំណោមប្រទេសសេដ្ឋកិច្ចខ្លាំងក្នុងពិភពលោកក្តីប្រជាជនប្រេស៊ីល 73% កំពុងរស់នៅជាមួយនឹងប្រាក់ចំណូលប្រមាណ8ដុល្លារក្នុងមួយថ្ងៃប៉ុណ្ណោះលោក Edgar Mesil នៃ VOA ធ្វើដំណើរទៅតំបន់អាណាធិបតេយ្យក្រីក្របំផុតមួយនៅប្រទេសប្រេស៊ីលហើយរៀបការពីមធ្យោបាយដែលគ្រួសារក្រីក្រទាំងនោះតស៊ូជំនះនឹងភាពក្រីក្រពីទីក្រុងសាវប៉ូឡូហើយអ្នកនាងតែនសុកសីនិតប្រាយសម្រួលដូចតទៅឥឡូវនេះមនុស្ស14លាននាក់នៅប្រេស៊ីលមិនមានការងារធ្វើនោះទេមនុស្ស27លាននាក់កំពុងរស់នៅក្នុងភាពក្រីក្រតោកយ៉ាដោយរកចំណូលបានតិចជាង2ដុល្លារក្នុងមួយថ្ងៃនេះជាតំបន់ប៉ារីសូផូលីសដែលជាតំបន់អាណាធិបតេយ្យដ៏ធំមួយនៅទីក្រុងសាវប៉ូឡូនៅទីនេះគ្រួសារចំនួន8ក្នុងចំណោម10គ្រួសារមិនអាចចិញ្ចឹមខ្លួនឯងរស់នោះទេក្នុងអំឡុងវិបត្តិជំងឺ COVID-19 មនុស្សម្នាមកតម្រង់ជួរយ៉ាងវែងនៅពេលព្រឹកព្រលឹមជារៀងរាល់ថ្ងៃពួកគេមកសុំការបរិច្ចាគចុងភៅនៃអង្គការ G10 Favelas បានរៀបចំប្រអប់អាហារថ្ងៃត្រង់ដើម្បីជួយបំបត្តិភាពស្រីឃ្លានរបស់ប្រជាជនអ្នកនាង Maria da Soledade អតីតបុគ្គលិកអនាម័យថ្លែងថាស្ថានភាពរស់នៅរបស់ខ្ញុំធ្លាក់ចុះខ្ញុំធ្លាប់មានការងារពីរធ្វើតែត្រូវបាត់បង់ខ្ញុំមិនបង់ថ្លៃជួលផ្ទះទេតែខ្ញុំមិនមានប្រាក់ចំណូលមិនមានអ្វីៗទាំងអស់ជីវិតរបស់ខ្ញុំគឺថាងើបពីដេកនៅពេលព្រឹកមកតម្រង់ជួរនៅទីនេះយកអាហារថ្ងៃត្រង់ញ៉ាំអាហារហើយទៅដេកវិញលោក Enis de Camargo អតីតបុគ្គលិកជញ្ជូនអីវ៉ាន់ឲ្យភ្ញៀវថ្លែងថាវាជារឿងសោកសៅខ្លាំងណាស់រាល់ថ្ងៃមានតែគិតថាមានអីហូបនៅថ្ងៃស្អែកហើយតើមានអ្វីកើតឡើងនៅថ្ងៃបន្ទាប់យើងមានអារម្មណ៍សោកសៅកាលពីឆ្នាំមុនអង្គការនេះបានចែកអាហារ10,000ប្រអប់ក្នុងមួយថ្ងៃតែការបរិច្ចាគធ្លាក់ចុះហើយចំនួនអាហារក៏ធ្លាក់មកត្រឹម500ប្រអប់មនុស្សជាច្រើននៅក្នុងជួរនេះទៅផ្ទះវិញដោយមិនមានអ្វីហូបលោក Igor Alexander អ្នកសម្របសម្រួលអង្គការ G10 Favelas ថ្លែងថាគ្រួសារធម្មតាមួយនៅតំបន់ Paraisopolis មានសមាជិក5នាក់នៅក្នុងបន្ទប់តែមួយពេលពួកគេបានអាហារមិនមែនសម្រាប់តែម្នាក់នោះទេគឺសម្រាប់គ្រួសារនិងអ្នកជិតខាងភាពស្រីឃ្លាននិងជំងឺកើតមានរួចទៅហើយពួកគេរស់នៅលើលូដែលមានក្លិនស្អុយហើយទើបតែឥឡូវនេះទេដែលមនុស្សម្នាចាប់ផ្ដើមមើលឃើញពីភាពជួយចាប់នៅតំបន់អាណាធិបតេយ្យនេះដើម្បីជួយមនុស្សឲ្យបានច្រើនអ្នកទៀតអង្គការ G10 បានបង្កើតសួនដាំបន្លែសហគមន៍នេះដើម្បីផ្ដល់ប្រភពអាហារូបត្ថម្ភល្អៗដល់គ្រួសារដែលត្រូវការលោក Gilson Rodriguez ប្រធានអង្គការ G10 Favelas ថ្លែងថាalimentar bem porque temos falado muito sobre essa questão da alimentação យើងត្រូវរកជម្រើសផ្សេងដើម្បីឲ្យពួកគេបានអាហារល្អប្រសើរគ្រួសារភាគច្រើនញ៉ាំតែបាយប៉ុណ្ណោះនិងកាហ្វេជាមួយនឹងម្សៅពោតសម្រាប់អាហារពេលព្រឹកស្ត្រីជាម្ដាយខ្លះមិនមានប្រាក់ទិញនំប៉័ងឲ្យកូនៗទេប្រេស៊ីលត្រូវខ្លាចជាប្រទេសសម្រាប់គ្រប់គ្នាស្របពេលប្រាក់ជំនួយរបស់រដ្ឋាភិបាលនឹងការបរិច្ចាគពីឯកជនអាចជួយបាននៅពេលនេះដំណោះស្រាយយូរអង្វែងសម្រាប់ប្រជាជននៅទីនេះគឺត្រូវដាំដុះដំណាំដោយខ្លួនឯងពីរដ្ឋធានី Washington ខ្ញុំទេនសុកស្រីនិត VOA លោកអ្នកនាងកំពុងតែស្ដាប់កម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washington បណ្ដាប្រទេសនៅអាស៊ីខាងត្បូងមួយចំនួនកំពុងស្វាស្វែងរកជំនួយវ៉ាក់សាំងបង្ការជំងឺ COVID-19 ពីប្រទេសចិនខណៈឥណ្ឌាដែលជាប្រទេសផលិតវ៉ាក់សាំងដ៏ធំបំផុតមួយនៅក្នុងពិភពលោកនោះបានផ្អាកការនាំចេញវ៉ាក់សាំងទៅក្រៅប្រទេសដោយសារតែមានតម្រូវការយ៉ាងខ្លាំងក្លានៅក្នុងប្រទេសរបស់ខ្លួនដែលកំពុងទទួលការវាយលុកយ៉ាងខ្លាំងនៃជំងឺឆ្លងរាតត្បាត COVID-19 នេះ
អ្នកស្រីអញ្ជនាផាសរីចានៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុង New Delhi ប្រទេសឥណ្ឌាហើយកញ្ញាទុំលីប្រាយសម្រួលដូចតទៅប្រទេសនៅអាស៊ីខាងត្បូងមួយចំនួនដូចជាបង់ក្លាដេសនិងស្រីលង្កាជាដើមកំពុងងាកទៅរកវ៉ាក់សាំងប្រឆាំងនឹងជំងឺ COVID-19 របស់ប្រទេសចិនវិញបន្ទាប់ពីប្រទេសឥណ្ឌាបានផ្អាកការនាំចេញវ៉ាក់សាំងដោយសារតែមានកង្វះខាតខ្លាំងនៅក្នុងប្រទេសរបស់ខ្លួននោះអ្នកវិភាគនិយាយថាការនេះនឹងជួយឲ្យរដ្ឋាភិបាលទីក្រុងប៉េកាំងបង្កើនឥទ្ធិពលយុទ្ធសាស្ត្ររបស់ខ្លួនក្នុងតំបន់មហាសមុទ្រឥណ្ឌាដែលខ្លួនបានកសាងឥទ្ធិពលជាយូរមកហើយប្រទេសចិនបានផ្ដល់វ៉ាក់សាំងដែលផលិតដោយក្រុមហ៊ុន Sinopharm របស់ខ្លួនទៅឲ្យប្រទេសស្រីលង្កាចំនួន100,000ដូសចំណែកប្រទេសបង់ក្លាដេសវិញបានទទួលជំនួយវ៉ាក់សាំងដំបូងពីប្រទេសចិនចំនួន500,000ដូសកាលពីខែឧសភាកន្លងទៅខណៈដែលប្រទេសនេប៉ាល់ត្រូវបានចិនសន្យាថានឹងផ្ដល់ជូន100,000ដូសបន្ថែមទៀតនោះវ៉ាក់សាំងពីប្រទេសចិនកំពុងជួយប្រទេសទាំងនេះចាប់ផ្ដើមឡើងវិញនៅយុទ្ធនាការចាក់វ៉ាក់សាំងរបស់ខ្លួនដែលត្រូវបានផ្អាកនៅពេលដែលពួកគេលែងមានការផ្គត់ផ្គង់ពីប្រទេសឥណ្ឌាវ៉ាក់សាំងទាំងនោះបានមកដល់ក្នុងពេលដ៏ចាំបាច់មួយដោយសារកំណើនឆ្លងនៃជំងឺ COVID-19 បានបង្កឲ្យមានការភ័យខ្លាចថារលកឆ្លងទី2ដែលឥណ្ឌាកំពុងប្រយុទ្ធទប់ទល់នេះអាចប៉ះពាល់ដល់ប្រទេសជិតខាងរបស់ខ្លួនលោក Michael Kugelman អនុប្រធាននៃកម្មវិធីអាស៊ីនិងជាជំនួយការជាន់ខ្ពស់សម្រាប់អាស៊ីខាងត្បូងនៃមជ្ឈមណ្ឌល Wilson បានគូសបញ្ជាក់ថាសូមកុំយល់ច្រឡំការផ្អាកនៃការនាំចេញវ៉ាក់សាំងរបស់ឥណ្ឌាគឺជាឱកាសយុទ្ធសាស្ត្រមួយសម្រាប់រដ្ឋាភិបាលក្រុងប៉េកាំងប្រទេសចិនពិតជាបានមើលឃើញថាសកម្មភាពការទូតវ៉ាក់សាំងរបស់ខ្លួនជាយុទ្ធសាស្ត្របង្កើនកេរ្តិ៍ឈ្មោះរបស់ចិននៅពេលដែលរដ្ឋាភិបាលទីក្រុងប៉េកាំងកំពុងជួបប្រទះការលំបាកក្នុងការគ្រប់គ្រងកេរ្តិ៍ឈ្មោះរបស់ខ្លួននោះដូចនៅក្នុងបណ្ដាប្រទេសជាច្រើនផ្សេងទៀតដែរប្រទេសស្រីលង្កានិងបង់ក្លាដេសមានការស្ទាក់ស្ទើរចំពោះវ៉ាក់សាំងដែលផលិតដោយក្រុមហ៊ុនចិនប៉ុន្តែការប្រកាសយល់ព្រមឲ្យមានការប្រើប្រាស់វ៉ាក់សាំងរបស់ក្រុមហ៊ុន Sinopharm របស់ចិនក្នុងគ្រាអាសន្នដោយអង្គការសុខភាពពិភពលោក WHO កាលពីខែមេសានោះបានជំរុញឲ្យប្រទេសមួយចំនួនទទួលស្គាល់វ៉ាក់សាំងរបស់ប្រទេសចិនប្រទេសទាំងនេះពីដំបូងឡើយគឺពឹងផ្អែកលើប្រទេសឥណ្ឌាដែលបានផ្ដល់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុន AstraZeneca ទៅឲ្យប្រទេសមួយចំនួនដែលរួមមានស្រីលង្កាបង់ក្លាដេសនិងប្រទេសនេប៉ាល់ជាដើមកាលពីដើមឆ្នាំនេះពួកគេក៏បានបញ្ជាទិញវ៉ាក់សាំងជាមួយវិទ្យាស្ថានសេរ៉ូមរបស់ឥណ្ឌាដែលជាអ្នកផលិតវ៉ាក់សាំងដ៏ធំបំផុតមួយនៅក្នុងពិភពលោកប៉ុន្តែភាគច្រើននៃការបញ្ជាទិញនោះមិនទាន់ត្រូវបានទទួលនៅឡើយដោយសារតែមានតម្រូវការកាន់តែខ្លាំងឡើងនៅក្នុងប្រទេសឥណ្ឌារបស់ខ្លួនឯងនោះនៅក្នុងកិច្ចប្រជុំតាមប្រព័ន្ធវីដេអូអនឡាញមួយជាមួយនឹងប្រទេសអាស៊ីខាងត្បូងមួយចំនួនកាលពីខែមេសាកន្លងទៅរដ្ឋមន្ត្រីការបរទេសចិនលោកវ៉ាងយីបានស្នើថាប្រទេសចិនជាអ្នកបំរុងទុកវ៉ាក់សាំងក្នុងគ្រាអាសន្នសម្រាប់តំបន់នេះអ្នកវិភាគមួយចំនួននិយាយថាខណៈដែលប្រទេសចិននឹងចូលបំពេញការខ្វះចន្លោះរបស់ឥណ្ឌាសកម្មភាពការទូតវ៉ាក់សាំងរបស់រដ្ឋាភិបាលក្រុងប៉េកាំងអាចនឹងផ្ដល់អនុភាពក្នុងយុទ្ធសាស្ត្រតំបន់មហាសមុទ្រឥណ្ឌាដែលជាកន្លែងដែលរដ្ឋាភិបាលចិនកំពុងជំរុញនូវកម្មវិធីផ្លូវនិងខ្សែក្រវ៉ាត់របស់ខ្លួនក្នុងបំណងសាងសង់គម្រោងហេដ្ឋារចនាសម្ព័ន្ធក្នុងប្រទេសជាច្រើនលោក Harsh Pen នាយកការសិក្សានិងជាប្រធានកម្មវិធីសិក្សាយុទ្ធសាស្ត្រនៅមូលនិធិស្រាវជ្រាវ Observer ក្នុងរដ្ឋធានី New Delhi ប្រទេសឥណ្ឌាបានថ្លែងថាដោយសារតែវិបត្តិនេះនឹងស្ថិតនៅជាមួយយើងក្នុងពេលអនាគតនោះវាច្បាស់ណាស់ថាចិននឹងក្លាយជាតួអង្គដ៏សំខាន់មួយសម្រាប់ប្រទេសជាច្រើនប្រសិនបើឥណ្ឌាមិនអាចបន្តការផ្គត់ផ្គង់វ៉ាក់សាំងរបស់ខ្លួនដូចដើមឡើងវិញក្នុងរយៈពេលប្រមាណខែក្រោយពីស្ថានភាពជំងឺឆ្លងមានភាពនឹងណនោះទេដោយឡែកនៅក្នុងប្រទេសស្រីលង្កាវិញរដ្ឋាភិបាលក្រុងប៉េកាំងបានសាងសង់គម្រោងហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្រជាច្រើនកន្លែងដែលរួមមានកំពង់ផែផ្លូវថ្នល់និងផ្លូវដែកជាដើមពេលនេះប្រទេសចិនកំពុងសាងសង់ទីក្រុងកំពង់ផែថ្មីមួយនៅលើតំបន់ឆ្នេរនៃទីក្រុងកូឡំបូក្នុងទីតាំងផ្ទៃដីដែលខ្លួនបានទាមទារកាន់កាប់នោះអ្នកវិភាគនយោបាយក្នុងទីក្រុងកូឡំបូលោកអាសាំងហ្កាអាប៊ីយ៉ាគូណាសេគីរ៉ាលើកឡើងថាការផ្ដល់វ៉ាក់សាំងដល់ប្រទេសឥណ្ឌាដែលរដ្ឋាភិបាលចិននឹងធ្វើឲ្យទំហំនៃវត្តមានរបស់ចិននៅក្នុងប្រទេសនេះកាន់តែរីកធំឡើងធំឡើងលោកបន្ថែមថាប្រទេសចិនមានឥទ្ធិពលខ្លាំងរួចទៅហើយនៅក្នុងប្រទេសស្រីលង្កាប៉ុន្តែវ៉ាក់សាំងនេះគឺជាផ្នែកមួយទៀតដែលធ្វើឲ្យឥទ្ធិពលរបស់ចិននៅក្នុងប្រទេសនេះកាន់តែរឹងមាំខ្លាំងថែមទៀតការផ្ដល់ជំនួយមនុស្សធម៌របស់ចិនក្នុងអំឡុងពេលនៃជំងឺរាតត្បាត COVID-19 តែងតែត្រូវបានស្វាគមន៍ប៉ុន្តែសំណួរនៅត្រង់ថាតើការផ្ដល់នេះ
គឺជាការពង្រីកនៃយុទ្ធសាស្ត្រទន្ទ្រានកាន់កាប់របស់ចិនឬយ៉ាងណាអ្នកវិភាគមួយចំនួនលើកឡើងថាសកម្មភាពការទូតវាក់សាំងរបស់ចិនប្រហែលមិនសុទ្ធតែជាអំណាចទុនទាំងអស់នោះទេឯអគ្គរដ្ឋទូតចិនប្រចាំប្រទេសបងក្លាដេសបាននិយាយក្នុងទីក្រុងដាខាក្នុងពេលថ្មីៗកន្លងទៅនេះថាប្រសិនបើប្រទេសបងក្លាដេសចូលរួមជាមួយក្រុមប្រទេសខ្វាត់នោះទំនាក់ទំនងជាមួយប្រទេសចិននឹងត្រូវប៉ះពាល់ខ្វាត់គឺជាក្រុមប្រទេស4ដែលមានសម្ព័ន្ធយុទ្ធសាស្ត្រមិនផ្លូវការមួយដែលរដ្ឋាភិបាលក្រុងប៉េកាំងចាត់ទុកថាជាប្រទេសប្រឆាំងនឹងខ្លួនដែលក្នុងនោះមានប្រទេសឥណ្ឌាសហរដ្ឋអាមេរិកជប៉ុននិងប្រទេសអូស្ត្រាលីក្នុងពេលនេះប្រទេសបង់ក្លាដេសបានស្នើឲ្យប្រទេសលោកខាងលិចជួយនៅពេលដែលខ្លួនកំពុងអស់វ៉ាក់សាំងអាស្ត្រាហ្សេនេកាសម្រាប់ចាក់ឲ្យប្រជាពលរដ្ឋរបស់ខ្លួនហើយពលរដ្ឋបង់ក្លាដេសជាង1លាននាក់ទៀតនៅមិនទាន់ទទួលបានវ៉ាក់សាំងដូសទី2នៅឡើយទេរដ្ឋមន្ត្រីការបរទេសបង់ក្លាដេសលោក AK Abdul Momen បានហៅស្ថានភាពវ៉ាក់សាំងនៅក្នុងប្រទេសរបស់លោកថាជាវិបត្តិមួយលោកបាននិយាយការពីពេលថ្មីៗនេះថាបង់ក្លាដេសត្រូវការជាខ្លាំងនៅវ៉ាក់សាំងពីប្រទេសដូចជាសហរដ្ឋអាមេរិកចិនរុស្ស៊ីនិងចក្រភពអង់គ្លេសអ្នកវិភាគបានលើកឡើងថាវាមានសារៈសំខាន់សម្រាប់ប្រទេសមួយចំនួនដូចជាសហរដ្ឋអាមេរិកជាដើមដែលបានសន្យាបរិច្ចាគវ៉ាក់សាំងចំនួន80លានដូសដល់ប្រទេសដែលកំពុងត្រូវការវ៉ាក់សាំងជាខ្លាំងក្នុងតំបន់មួយដែលមានសារៈសំខាន់ជាយុទ្ធសាស្ត្រសម្រាប់ខ្លួននោះលោកផែននិយាយថាការដែលចិនអាចជួយប្រទេសនានាក្នុងពេលនេះនឹងធ្វើឲ្យប្រទេសទាំងនោះមានការចងចាំនៅអ្វីដែលបានកើតមានឡើងនៅក្នុងដំណាក់កាលដ៏សំខាន់បំផុតនៃប្រវត្តិសាស្ត្ររបស់សកលលោកដូច្នេះសហរដ្ឋអាមេរិកអាចនឹងឆ្លើយតបបានល្អទៅលើបញ្ហាទាំងអស់នេះប៉ុន្តែសំណួរនៅត្រង់ថាតើពួកគេហ៊ានដើរដល់កម្រិតណានិងលឿនប៉ុណ្ណាប៉ុន្តែវាអាចនឹងប៉ះពាល់ដល់ការយល់ឃើញរបស់ប្រទេសតូចៗក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកនិងអាស៊ីខាងត្បូងទៅលើគោលនយោបាយការបរទេសរបស់ពួកគេប្រទេសឥណ្ឌាដែលបាននាំចេញវ៉ាក់សាំងចំនួន65លានដូសមុនពេលដែលខ្លួនបានបិទផ្អាកការនាំចេញនោះសង្ឃឹមថានឹងបង្កើនសមត្ថភាពគ្រប់គ្រាន់ដើម្បីបន្តផលិតចែកចាយវ៉ាក់សាំងឡើងវិញទៅកាន់ប្រទេសផ្សេងៗប៉ុន្តែការធ្វើដូច្នេះប្រហែលជាមិនអាចកើតមានឡើងបានទេរហូតដល់ចុងឆ្នាំ2021លោកឃូហ្គែលមែនលើកឡើងថារដ្ឋាភិបាលទីក្រុងញូដេលីមានឱកាសបង្ហាញវត្តមានរបស់ខ្លួនឡើងវិញក្នុងពេលអនាគតឥណ្ឌាគឺជាប្រទេសផលិតវ៉ាក់សាំងដ៏ធំបំផុតក្នុងពិភពលោកដូច្នេះវាមានប្រៀបរួចទៅហើយបើធៀបនឹងប្រទេសចិនលោកបន្ថែមថាសកម្មភាពការទូតវ៉ាក់សាំងរបស់ចិនគឺក្នុងបំណងលើកស្ទួយកេរ្តិ៍ឈ្មោះរបស់ខ្លួនក្នុងកាលៈទេសៈដែលចិនកំពុងរងផលប៉ះពាល់ធ្ងន់ធ្ងរដោយសារគោលនយោបាយពង្រីកឥទ្ធិពលរបស់ខ្លួននិងសំណួរជាច្រើនដែលបានបាញ់ស្រោចមកលើចិនជុំវិញប្រភពដើមនៃវីរុសជំងឺ COVID-19 និងវិធីដែលជំងឺនេះកើតឡើងបានយ៉ាងដូចម្ដេចពេលនេះប្រទេសចិនបានក្លាយជាអ្នកនាំវ៉ាក់សាំងដ៏ធំជាងគេបង្អស់ក្នុងពិភពលោកស្របពេលដែលប្រទេសនានាក្នុងទ្វីបអាស៊ីអាហ្វ្រិកអាមេរិកឡាទីនកំពុងប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដែលផលិតដោយក្រុមហ៊ុនចិនសម្រាប់យុទ្ធនាការចាក់វ៉ាក់សាំងដល់ពលរដ្ឋរបស់ពួកគេពីរាជធានីភ្នំពេញនាងខ្ញុំទុំម៉លីស VOA អស់លោកអ្នកនាងជាទីមេត្រី VOA សូមជម្រាបជូនលោកអ្នកនាងឲ្យបានជ្រាបថាលោកអ្នកនាងអាចស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីលើក្នុងមួយថ្ងៃការផ្សាយពេលព្រឹកគឺចាប់ពីម៉ោង5ដល់ម៉ោង 5:30 នាទីនិងការផ្សាយពេលរាត្រីចាប់ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុកម្រិត 1575 kHz សូមអរគុណចាប់តាំងពីសង្គ្រាមនៅប្រទេសសេរីបានផ្ទុះឡើងកាលពីមួយទសវត្សរ៍មុនមកជនភៀសខ្លួនបានរត់គេចទៅប្រទេសផ្សេងៗនៅបិចម្បូពានិងអឺរ៉ុបនិងប្រទេសផ្សេងៗទៀតនៅអាហ្វ្រិកដែលប្រឈមមុខនឹងអស្ថិរភាពដូចជាប្រទេសសូម៉ាលីជាដើមក្រុមមន្ត្រីសូម៉ាលីនិយាយថាជនភៀសខ្លួនសេរីកំពុងរួមចំណែកផ្នែកវប្បធម៌និងសេដ្ឋកិច្ចដល់ប្រទេសដែលជាម្ចាស់ផ្ទះលោកមហាម៉ាត់ស៊ីកណូនៃ VOA រាយការណ៍អំពីរឿងនេះពីទីក្រុងម៉ូកាឌីសូប្រទេសសូម៉ាលីហើយអ្នកនាងស្រីលក្ខណាប្រាយសម្រួលដូចតទៅលោកហ្សាការីយ៉េអាសកាន់ជាជនភៀសខ្លួនសេរីម្នាក់ដែលរត់គេចពីសង្គ្រាមនៅក្នុងមាតុភូមិរបស់លោកកាលពី2ឆ្នាំមុនដើម្បីស្វែងរកឱកាសនៅក្នុងប្រទេសសូម៉ាលីដែលជាប្រទេសមួយកំពុងតែងើបពីជម្លោះផ្ទៃក្នុងឥឡូវនេះលោកជាចុងភៅនិងជានាយកគ្រប់គ្រងភោជនីយដ្ឋានអាវតាអាល់សាមៀដែលជាភោជនីយដ្ឋានសេរីដ៏ពេញនិយមមួយនៅក្នុងទីក្រុងមូកាឌីសូ
ولادام ان شاء الله يفتح مشاريع جديده وفي كثير سوريين يعني فتحوا مشاريع لو ازكان بان نيي ថា លោក រំពឹង ថា ប្រជាជន សេរី ផ្សេង ទៀត នឹង ស្វែង រក ឱកាស នៅ ទី នេះ នឹង បើក គម្រោង ថ្មី ថ្មី ទោះ បី ជា ប្រទេស សូម៉ាលី កំពុង តែ ងើប ពី សង្គ្រាម ក្តី លោក បាន បន្ត ថា មាន ទនពេទ្យ សេរី ដែល បើក គ្លីនិក របស់ ខ្លួន នៅ ទី នេះ រួច ទៅ ហើយ នឹង មាន វេជ្ជបណ្ឌិត ផ្សេង ទៀត ដែល មាន ជំនាញ ឯកទេស ផ្សេង ផ្សេង ដែល បាន បើក មជ្ឈមណ្ឌល វេជ្ជសាស្ត្រ នៅ ក្នុង ទីក្រុង មូកាឌីសូភោជនីយដ្ឋានរបស់លោកអាសឺខាន់ដើរតួជាកន្លែងប្រជុំសម្រាប់សហគមន៍សេរីនៅក្នុងទីក្រុងមូកាឌីស៊ូអ្នកដែលទើបមករស់នៅក្នុងទីក្រុងនេះមកភោជនីយដ្ឋានរបស់លោកសម្រាប់ការណែនាំលោកមហាម៉េតមូសានិងគ្រួសាររបស់លោកបានមកដល់ទីក្រុងមូកាឌីស៊ូប៉ុន្មានថ្ងៃមុនពួកគេមកទទួលទានអាហារជាមួយនឹងប្រជាជនសូម៉ាលីដែលឥឡូវនេះទំលាប់ទទួលទានម្ហូបអាហារសេរីទៅហើយعندما اتيت الى هنا كان كثير في كثير في عالم اللي بعرفهم លោកមូសាបាននិយាយថាលោកជំនួយឲ្យជនអន្តោប្រវេសន៍សេរីទាំងអស់ឬសូម្បីតែប្រជាជនសូម៉ាលីមកភោជនីយដ្ឋាននេះដោយសារតែម្ហូបអាហារនៅទីនេះឆ្ងាញ់ខ្លាំងណាស់លោកថាលោកមានអារម្មណ៍ដូចជាពេលលោកទៅក្នុងប្រទេសសេរីដែលជាមាតុភូមិរបស់លោកអញ្ចឹងលោកវេជ្ជបណ្ឌិតមូហាម៉ាត់សាលីគឺជាអ្នកឯកទេសវិជ្ជាសាស្ត្រម្នាក់នៅក្នុងចំណោមជនភៀសខ្លួនសេរីជាច្រើនអ្នកទៀតដែលផ្ដល់ជំនាញរបស់ពួកគេដល់ប្រទេសដែលបានបាត់បង់បុគ្គលិកជំនាញភៀសច្រើនរបស់ខ្លួនដោយសារតែសង្គ្រាមស៊ីវិលភាពក្រីក្រនិងការមិនមានច្បាប់ទម្លាប់អស់ជាច្រើនឆ្នាំលោកសាលីបានស្ថិតនៅក្នុងប្រទេសសូម៉ាលីអស់រយៈពេល4ឆ្នាំមកហើយនឹងបានធ្វើសមារណកម្មពេញលិញជាមួយនឹងសហគមន៍មូលដ្ឋានលោកវិជ្ជបណ្ឌិតជំនាញវះកាត់មាត់ថ្មិញរូបនេះបានបើក clinic ដែលមានឧបករណ៍ល្អល្អបំផុតមួយនៅក្នុងទីក្រុងមូកាឌីស៊ូនឹងទទួលបានការសរសើរចំពោះការវះកាត់ប្រកបដោយជោគជ័យនិងសុវត្ថិភាពលោកសាលីថាលោករស់នៅទីនេះជាមួយនឹងគ្រួសាររបស់លោកوانا الان اعتبر نفسي مواطن صومالي باعتبار 4 سنوات ومعي زوجتي واولادي الان هنا លោកវិជ្ជមណ្ឌិតសាលីបានថ្លែងថាចាប់តាំងពីពេលលោកបានមកដល់ទីក្រុងមូកាឌីស៊ូកាលពី4ឆ្នាំមុនជាមួយនឹងភរិយានិងកូនកូនរបស់លោកលោកបានចាត់ទុកខ្លួនថាជាពលរដ្ឋសូម៉ាលីរួចទៅហើយលោកបន្តថាកូនកូនរបស់លោកឥឡូវនេះកំពុងចូលរៀននៅក្នុងសាលារៀនរបស់សូម៉ាលីហើយគ្រួសាររបស់លោកក៏ចាត់ទុកខ្លួនជាពលរដ្ឋសូម៉ាលីផងដែរប្រជាជនសេរីដែលជ្រើសស្វែងរកសិទ្ធិជនភៀសខ្លួននៅក្នុងប្រទេសសូម៉ាលីដែលឆ្ងាយពីប្រទេសរបស់ពួកគេតែត្រូវបានហែកហួរដោយសង្គ្រាមនោះអាចនឹងសម្រេចចិត្តដោយផ្អែកទៅលើទំនាក់ទំនងល្អនៅក្នុងប្រវត្តិសាស្ត្ររវាងប្រទេសទាំងពីរនៅក្នុងពេលមានសន្តិភាពប្រទេសទាំងពីរមានមនោគមវិជ្ជានយោបាយស្រដៀងគ្នាលោកអាប់ឌុលវ៉ាហាហ្វសេកជាអ្នកស្រាវជ្រាវសូម៉ាលីម្នាក់និងជាអ្នកជំនាញផ្នែកទំនាក់ទំនងអន្តរជាតិនិងវប្បធម៌ហេរីកាសូជ្រេនកាយ៉ាជ្រេអូរន្តីដានរីមីលីតរីដល់គុកម៉ាយីយះស្បីកាបាសីកាហាវដកាសេរីគុកម៉ាយីកាដិហីលោកសេកថ្លែងថាមានទំនាក់ទំនងជាយូរមកហើយរវាងប្រទេសទាំងពីរដែលចាប់ផ្ដើមនៅក្នុងរបបយោធាដែលដឹកនាំដោយប្រទេសសូម៉ាលីនិងរដ្ឋាភិបាលដែលដឹកនាំដោយគណបក្សបាសនៅក្នុងប្រទេសសេរីទំនាក់ទំនងទ្វេភាគីដ៏រឹងមាំនោះនៅតែមានហើយបន្ទាប់ពីប្រទេសសេរីធ្លាក់ចូលក្នុងសង្គ្រាមស៊ីវិលមនុស្សមួយចំនួនជ្រើសរើសមកប្រទេសសូម៉ាលីទីកន្លែងដែលមិនមានការរដ្ឋបិទទថាការសម្រាប់ពលរដ្ឋសេរីមិនមានតនន័យផ្លូវការស្ដីពីចំនួនជនភៀសខ្លួនសេរីដែលកំពុងរស់នៅក្នុងទីក្រុងមូកាឌីស៊ូនោះទេមិនមែនជនភៀសខ្លួនទាំងអស់ទទួលបានជោគជ័យដោយលោកអារ៉ាខាន់និងលោកសាលីកនោះទេអ្វីដែលច្បាស់នោះគឺថាជនភៀសខ្លួនជាច្រើនកំពុងរួមចំណាយជីវិតជំនាញដល់សេដ្ឋកិច្ចនិងវប្បធម៌នៅក្នុងមូលដ្ឋានពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA ទីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានជាតិនិងអន្តរជាតិរបស់ VOA នៅក្នុងការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅព្រឹកស្អែកទៀតពីម៉ោង 5 ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រត្រូវនឹងកម្រិត 93205915និង1575 Kilohertz សូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីត្រីសួស្តី
This program has come to you from the Voice of America, Washington.